thăm mình men chia rập bò nhâm thôi mà đa tê thăm từng ở đại miên tôi sắp tập hiệp ai phía ba chung ngư từng lại bán sắp tập miên tập tập cắm đại dương mình chọn bàn còn tại tích những tràn tại bình nô vì thế dương trớ ba pra vi đòi cổ rụp tam cầm rật trâm trớ rập bò lục rù bét rứ ở sắp thật ca rấy đã ở bà rút đôi dương khuyên sắp ca pra thăm lược cầm rật ai nôm một nửa cổ thăm nạc đo sốc hiệp dương នឹងអាចដល់ជីវិតយើងថែមទៀតផងកាលពីដើមខែកុម្ភៈកន្លងទៅថ្មីថ្មីនេះរដ្ឋាភិបាលបារាំងបានផ្សព្វផ្សាយបញ្ជីឈ្មោះថ្នាំដែលត្រូវបញ្ឈប់លែងឲ្យធ្វើចរាចរណ៍នៅលើទីផ្សារនិងបញ្ជីឈ្មោះថ្នាំដែលស្ថិតនៅក្រោមការត្រួតពិនិត្យយ៉ាងសកម្មថ្នាំខ្លះគឺជាថ្នាំដែលយើងធ្លាប់ស្គាល់និងប្រើប្រាស់ញឹកញាប់រាល់ថ្ងៃទៀតផង ដើម្បីបានជ្រាបកាន់តែច្បាស់សូមអញ្ជើញស្ដាប់ប្រសាសន៍លោកស្រីខុនវ៉ារីអសិទ្ធការីនៅតកស៊ីប្រទេសបារាំងនិងជាប្រធានកិត្តិយសសមាគមក្រុមនិស្សិតនិងអសិទ្ធការីខ្មែរនៅប្រទេសបារាំងជម្រាបសួរលោកស្រីចា៎ចា៎ការចាត់បញ្ចូលថ្នាំក្នុងបញ្ជីត្រួតពិនិត្យដែលគណៈកម្មការអង្គការសុខាភិបាលទើបតែបានប្រកាសជាសាធារណៈនេះមិនមែនមានន័យថាថ្នាំទាំងអស់នោះត្រូវបានជាចាត់ចូលទៅក្នុងបញ្ជីខ្មៅជាថ្នាំដែលមានគ្រោះថ
Hết phó để kê đọa tham chánh. Mình mến mình nây thà tham nút mà có cổ thân nặng đang sử dụng nụ tê. Có bần tay đậm bệnh xa mạp hiếp rô viên phá sát tập hiếp nâng phó bị bạc bác bùa. Tớp kê xâm rách trút bình nứt rưu gọt đọa chánh tham khá là bị tiếp xa. Xong tôi lúc xoay xâm mạp hiếp rô viên phá sát tập hiếp nâng phó bác bùa. Lúc xoay kê nhé rô thân đại phá lật láng sắp tệ bàn tử thuốc ca dùl bóng bì cổ xuống sọ khá bị bà rồi hỏi anh ta. Xong lúc xoay chúi bình dùl bóng phư ông bì châm lệnh như bàn tính chá. Cha chị bạc thấm, khiêm xôm chùm riêp thà, nơi sọc bà rắn. Tháng năm đầy kế ảnh hình nhát ở chanh pra lưu tìm xa bán cha, đầm bay phía ba chung ngư tưởng ớt. Sốt tầm miên ca trút bì nứt bần to tử tiệt. Khăn ông cam bị thi này ca tam đan pra, sa mạc cô vigilance. Đầm bay bì nứt nâng sừng kết mờ. Thả ta tháng năm tưởng ớt nút, ai oi nẹ chung ngư chua bạc tè nơi Praticam đại dương mình chọn bán Effet indésirable Rứ Praticam mình bán trông túc Effet inattendu Nơi bê đại nạ chung ngư Pra tham chẳng nụ Cả nạ kama ca Trút bình nực Này ông ca tam đàn pra Này rôn chạc ni mùi ni mùi Nâng ông ca sô khá thị bá Chỉ nạ miên phê rạ kết Khân ông ca tam ông kết mơ Rô thạ chẳng nụ ក្នុងពេលថ្មីថ្មីនេះគណៈកម្មការអង្គការសុខាភិបាលឡាសាប់បានចេញផ្សាយនៅបញ្ជីថ្នាំមួយចំនួនដែលគេធ្វើដំណែលគេធ្វើការអង្គការយ៉ាងសកម្មខ្លាំងជាងមុនដោយឆ្នាំទាំងអស់នោះអាចឲ្យអ្នកប្រើប្រាស់ជួបប្រទះនៅគ្រោះថ្នាក់ច្រើនជាងការព្យាបាលចា៎ឆ្នាំទាំងអស់នោះគឺជាឆ្នាំដែលបានទទួលការអនុញ្ញាតឲ្យចេញប្រើប្រាស់ ពីក្រសួងសុខាភិបាលទាំងអស់ព្រោះគេរកឃើញប្រសិទ្ធភាពរបស់វាមានកម្រិតធំជាងគ្រោះថ្នាក់ដែលវាអាចបង្កនៅពេលប្រើប្រាស់បានសេចក្តីថាម៉េចបានសេចក្តីថាការធ្វើការតាមដានជាថ្មីនេះគឺជាការធានានូវគុណភាពរបស់ថ្នាំទាំងនោះព្រោះថាបើគេរកឃើញផលវិបាករបស់ថ្នាំទាំងនោះភ្លាមមែន គេនឹងបញ្ជាឲ្យដកការប្រើប្រាស់របស់វាភ្លាមដើម្បីកុំឲ្យមានគ្រោះថ្នាក់ស្នៃក្រោយតួនចា៎ឥឡូវយើងងាកមកចាប់អារម្មណ៍នឹងបញ្ជីថ្នាំដែលធិតនៅក្រោមការត្រួតពិនិត្យយ៉ាងសកម្មវិញថ្នាំដែលទើបតែនឹងចេញផ្សាយដោយអាជ្ញាធរបារាំងតើថ្នាំទាំងអស់នោះមានអ្វីខ្លះដែរទៅចា៎ថ្នាំដែលនៅក្នុងបញ្ជីនេះមានថ្នាំជំងឺទឹកនោមផ្អែមដៀបេតថ្នាំបញ្ចុះទម្ងន់ថ្នាំឈឺសន្លាក់ដៃជើង ថ្នាំជំងឺបេះដូងថ្នាំលេបកុំឲ្យចង់ជក់បារីថ្នាំព្យាបាលជំងឺមហារីកជំងឺស៊ីដាថ្នាំបំបត្តិទុកព្រួយថ្នាំការពារកើតមុនធំធំ
ថ្នាំការពារជំងឺអេពីលីបស៊ីដែលខ្មែរយើងហៅថាជំងឺឆ្កួតទ្រូងចា៎ថ្នាំជំនួយគេងថ្នាំការពារជំងឺសើស្បែកថ្នាំជំងឺប៉ាគីនសុនថ្នាំការពារពុកឆ្អឹងវ៉ាក់សាំងការពារជំងឺមហារីកស្បូនវីតាមីន D វីតាមីន A វីតាមីន C និងវីតាមីន E ថ្នាំរលាកសរសៃថ្នាំបំបាត់ការឈឺចាប់តែនៅក្នុងនោះមានថ្នាំមួយដែលយើងធ្លាប់ប្រើនិងធ្លាប់ស្គាល់ជាងគេគឺ Dionalvic ថ្នាំខ្លះគេតាមដានសង្កេតជាយូរមកហើយថ្នាំខ្លះគេទើបនឹងចាប់ផ្ដើមសង្កេតក្នុងពេលថ្មីៗនេះក្រសួងសុខាភិបាលមិនទាន់ចេញបញ្ជាឲ្យបញ្ឈប់ការប្រើប្រាស់នៃថ្នាំទាំងអស់នៅក្នុងបញ្ជីនេះទេលើកលែងតែថ្នាំ Dionalvic តែគេនឹងបញ្ឈប់ឲ្យប្រើចាប់ពីចុងខែកុម្ភៈនេះទៅខ្ញុំជឿជាក់ថាថ្នាំ Dionalvic គឺជាថ្នាំដែលគេស្គាល់ច្រើនបណ្ដាជនខ្មែរទូទៅក៏បានស្គាល់និងធ្លាប់ប្រើវាជាច្រើនដែរតើវាជាថ្នាំអ្វីហេតុអ្វីបានជាគេដកហូតវាមិនឲ្យធ្វើចរាចរទៅទៀតចា Dionalvic ជាថ្នាំបំបាត់ការឈឺចាប់តែអ្នកប្រើថ្នាំនេះខ្លះមានការជួបប្រទះនៅប្រតិកម្មដែលយើងមិនចង់បានដូចជាវានាំឲ្យមានការក្អួតចង្អោឈឺក្បាលឈឺពោះអស់កម្លាំងវិលមុខងុយគេងប្រើយូរអាចឲ្យរលាកថ្លើមយើងតាល់វិអាចឲ្យចុះជាតិស្ករនៅក្នុងឈាមជាពិសេសលើមនុស្សចាស់និងអ្នកជំងឺទឹកនោមផ្អែមហើយបើសិនជាអ្នកជំងឺណាហ៊ានប្រើថ្នាំនេះដោយហួសកម្រិតបញ្ជាពីគ្រូពេទ្យ surdosage Dionalvic អាចឲ្យប្រតិកម្មផ្សេងផ្សេងដូចជាការឈឺពោះក្អួតចង្អោមានភាពស្លេកស្លាំងបាត់ឃ្លានបាយមានជំងឺថ្លើមដែលអាចឲ្យទៅជារលួយថ្លើមដែលគ្មានអ្វីព្យាបាលជាទេការលើកម្រិតខ្លាំងមែនទែនអាចឲ្យមនុស្សថប់ដង្ហើមនិងសន្លប់រហូតដល់ស្លាប់បានដោយការគាំងបេះដូងចាស់ថ្នាំវាដូចជាអាវុធមុខវាអញ្ចឹងវាអាចព្យាបាលតែវាក៏អាចសម្លាប់យើងបានដែរចាថ្នាំមិនមែនជារបស់ញ៉ាំធម្មតាទេថ្នាំទាំងអស់ដែលមានប្រសិទ្ធភាពអាចព្យាបាលជំងឺទាំងឡាយបានសុទ្ធតែមានប្រតិកម្មដែលយើងមិនចង់បានគ្រាន់តែតិចនឹងច្រើនតែប៉ុណ្ណោះដូច្នេះយើងត្រូវប្រើប្រាស់វាដោយគោរពតាមកម្រិតត្រឹមត្រូវរបស់លោកគ្រូពេទ្យឬអសតការីដាក់ឲ្យប្រើព្រោះដូចយើងឃើញស្រាប់ការប្រើថ្នាំលើសកម្រិតអាចនាំមកនូវគ្រោះថ្នាក់ដល់សុខភាពយើងនិងអាចដល់ជីវិតយើងថែមទៀតផងបើយើងចង់ដឹងថាតើយើងកំពុងប្រើថ្នាំដែលមាននៅលើបញ្ជីនេះយើងអាចទៅសួរលោកគ្រូពេទ្យឬអសតការីនៅតាមអសស្ថាននានាដែលអាចឲ្យដឹងនៅប្រតិកម្មអ្វីនៃថ្នាំដែលយើងកំពុងប្រើប្រាស់នោះជាសរុបមកដើម្បីឲ្យបានដឹងថាថ្នាំដែលយើងកំពុងតែលេបកំពុងតែទទួលទានកំពុងតែស្ថិតនៅក្នុងវេជ្ជបញ្ជាស្ថិតនៅក្នុងបញ្ជីនៃថ្នាំកំពុងទទួលការតាមដានពិនិត្យដោយសកម្មឬក៏អត់នោះយើងត្រូវទៅជួបនឹងគ្រូពេទ្យឬក៏អសតការីក៏ប៉ុន្តែនាងខ្ញុំចង់ឆ្លៀតឱកាសនេះជម្រាបសួរលោកស្រីបន្តិចថាតើយើងអាចឈប់លេបថ្នាំទាំងអស់នោះតែម្ដងបានដែរឬក៏យ៉ាងណាចាចាយើងមិនគួរឈប់ភ្លាមទេមុននឹងចង់ឈប់អ្វីក៏ដោយត្រូវតែទៅសួរគ្រូពេទ្យឬក៏អសតការីពីព្រោះថ្នាំដែលមានតាមកម្រិតបើយើងញ៉ាំកម្រិតតិចល្មមវាអាចព្យាបាលបើយើងញ៉ាំលើសអានឹងវាអាចនាំឲ្យមានផលអាក្រក់អញ្ចឹងបានថាធ្វើមិនក្តោយចង់ធ្វើអ្វីក្តោយត្រូវតែទៅសួរគ្រូពេទ្យនិងអសតការីសិនចាចាក៏ប៉ុន្តែដូចក្នុងករណី Dionalvic នេះអញ្ចឹងគឺគេដកមិនឲ្យលក់នៅលើទីផ្សារទៅទៀតនៅចុងខែកុម្ភៈនេះដូច្នេះបើសិនជាយើងកំពុងតែទទួលថ្នាំទទួលការព្យាបាលលេបថ្នាំ Dionalvic នេះចាយើងត្រូវតែបន្តលេបទៀតឬក៏ខ្ញុំសូមជូនថាអានឹងជីវិតចិត្តចុងខែនឹងគេដកហើយថាយើងមានលមមលមយើងឈប់ញ៉ាំក៏បានដែរពីព្រោះអានឹងជាការពិតគឺថាគេដកពិតនៅខែចុងខែនេះ
bên tai bên sân chơi dương vì thà dương nơi tại miền cà chư chập khăng dương tới tại tự su pet chả ôcôn lục sậy asatakaray kunvari đại bản chôn mộc bình dương bằng plei chung bình cà praprathnam được nông mình chi trút bên đất được nông niti sắc cấp hiệp nâng anamai rồi bảo vệ trụ barang nếp bên này. Thank you.